ត្រូវការពេលវេលារៀបកម្មវិធីនេះឲ្យបានធំដុំណាស់មិនផលតែក្រុមហ៊ុនមួយដងពីរដងបីដងបួនដងបីខែមួយដងបងបងផលអូនមួយឆ្នាំទៅហើយចេះតែស្ងាត់សូនគ្រាន់តែផលអូនការយើងបងមិនបោះពុំអស់ហើយបងធ្វើមិនឲ្យអូនខកចិត្តទេណាគឺកាលថ្ងៃសៅរ៍ខែ1ថ្ងៃទី1ឆ្នាំ2050ដល់ពេលនោះទៅការដ្ឋានប្រអិនមែនណែផ្ដាំឲ្យប្រាប់បងឯងថាថ្ងៃសៅរ៍នោះគឺជាថ្ងៃសោយទៀតហើយ